ធម្មតាយើងធ្វើអំពើល្អកុំទាមទារជាប្រយោជន៍អ្វីឲ្យសោះណាញាតិញោមណាញាតិញោមញាតិញោមអើយច្រឡំបាទកណាស្ដាប់លោកគ្រូជាង10ឆ្នាំហើយហើយចឹងក្នុងចិត្តកណានៅតែព្រះអង្គជួនកតាព្រះអង្គជួនកតាបាទហើយភាសានេះថ្មជាលើកទី1ដែលកណាមកហើយកណាមកទៀតណាតាមពិតធ្វើកូននឹងបានចាជាងហើយបាទចឹងឬឲ្យដល់ប៉ុណ្ណឹងមកមកដល់ឃើញប្រភពរបស់លោកហើយលោកគ្រូឯដល់លោកគ្រូណាហើយក៏បានមួយសុខភ័ក្រភ័ក្រទាំងអស់មកក្រុមហាត់ប្រាណតាមអូឡ িম্প ិកសានិពន្ធថាអូលោកគ្រូជួនកក្កដាក្មេងម៉េះអូចាស់អូចាស់តែរ៉ៃខ្លះមិនទាន់នឹងម៉េចកោឡើងពុកមុខពុកមាត់អីឡើងមកអូដល់ឃើញមែនទេអូអញ្ចឹងមកលោកសឹកអត់សុំកណាខ្វល់ទៅអូកំឡៃសត្វគោនេះដល់យើងមិត្តភក្តិទាំងអស់គ្នាណាយើងជានារីទាំងអស់គ្នាណាស្មានទៅលោកសឹកឲ្យបានប្រសើរថាលោកប្រភពស្អាតខាងនៅលោករៀននិយាយខ្លាចខ្លាចលោកមិនមិនថាអត់ជាស្រ័យនិយាយសើចតិចណាហ្នឹងហើយអញ្ចឹងខ្ញុំនៅតែកណារហូតណាសូម្បីលោកគ្រូមានប្រសាសន៍មិនក្តៅនៅកណាកណាកណារហូតពីប្រាប់អូននេះនៅកណានេះនេះនេះតាមទៀនប្រធានកម្មវិធីនេះចាហ្នឹងហើយអញ្ចឹងជូនពរណាសូមមករកដៃគូឃើញឆាប់ហើយកុំភ្លេចប្រកាសប្រាប់បរិស័ទផងពួកខ្ញុំលើកតបមក2ឡានមកដូចគ្នាចាខ្ញុំភ្លេចមិញភ្លេចមាត់ច្រឡំហ្នឹងលោកក៏ហៅញោមមកច្រឡំមកភ្លេចបាទមិញភ្លេចរឿងហៅញាតិញោមអើយហ្នឹងធ្លាប់ហៅភ្លេចសុំទោសណាពាក្យប្រសក់អង្គណាហៅញោមញាតិញោមអើយណាអើយហ្នឹងវាមិនសូវល្អទេតែមិញខ្ញុំច្រឡំមាត់ទេខ្ញុំច្រឡំទៅបាទដោយសារប្រសក់ទៅវាទុកពុកមាត់ទៅវាមិនសូវល្អមកជាកោទៅណាញោមយើងឃើញក្មេងបាទអរគុណណាញោមញោមនៅតែរាប់អានខ្ញុំអរគុណច្រើនញោមញោមបាទហើយញោមបាញ់មិញគួចព្រលឹងបានព្រលឹងមកក្នុងកប៉ៅនេះអរគុណញោមគួចព្រលឹងបាទអរគុណច្រើនអឺបើតាមពិតទៅខ្ញុំជាប្រសក់ប៉ិនដូចខ្លួនខ្ញុំហ្នឹងដូចជានៅតែដូចជាលោកដែរប៉ុន្តែគ្រាន់ថាខ្ញុំជាប្រសក់បើខ្ញុំទៅពិសាបាយនៅខាងក្រៅខ្ញុំមិនសូវជាហ៊ានមានអារម្មណ៍ហ្នឹងដូចគួរណាមកចូលហាងបាយប៉ុន្តែនៅមើលខ្លួនហ្នឹងខ្លួនឯងប្រសក់តែស្មាលោកអៀនអៀនខ្មាស់ខ្មាស់ស្មាខ្ញុំហ្នឹងលោកដែលខ្លួនយើងគិតថាខ្លួនយើងលោកបាទណាបាទចេះគិតថាខ្លួនឯងស្មានតែមិនមែនលោកអត់ស្មានមិនមែនប្រសក់ថ្ងៃខ្លះពពពពនិយាយទូរស័ព្ទពពញោមពអាប្រសក់សោះពមិនភ្លេចវាភ្លេចដូចមិញនិយាយនឹកធ្លាប់ទេដល់ធ្លាប់ទេញោមញោមមិនមិនមិនចាប់អារម្មណ៍ហៅញោមអើយភ្លេចថាធ្លាប់ខ្ញុំហ្នឹងប្រសក់បាទ